เปิลบองปอนปลามาสินดอกปลาตั้งแต่ปลาระบอเอเบเอบองปอนอัดดับปลาหรือโจ๊กน้องแหน่ในเรือกบานหรือโจ๊กน้องแหน่ในดอลลาร์กบานเฮ้ยที่นำดังทางไปคลายยืมไปให้เกตรายการลอยเรื่องแต่เงินตุ้งตามพิรุณนำไปปราบปรามโดยฉะนั้นบ่าวบองปอนตอนดังเต้จำนำปราบเชี่ยมุ้ยเอเบเอยังอัดดอกกระดาษปลาปีเมินริลหรือปลาเมินริลบานตัวใบจะยืมดอกปีกันแหน่ในดอลลาร์ก็ได้ให้ FA นําตราประดอประอ้อยบองปอนอ้อบองพดអញ្ចឹងមកពីមុនណាបងប្អូនត្រូវដកប្រាក់ដុល្លារហើយតែបដូរជាប្រាក់រៀលដើម្បីចាយព្រោះគិតថាយើងនឹងបានអត្រាប្រដូរប្រាក់ភាសាជាងបងប្អូនបដូរមកដាក់នឹងដកប្រាក់តាម FA វិញមកចំណេញពេលវេលានិងប្រាក់កាសបានច្រើនជាងរបៀបដាក់ប្រាក់ចុចភាសាខ្មែរជ្រើសរើសដាក់ប្រាក់ដោយ scan កូដ QR ប្រើ ABA Mobile ដើម្បី scan កូដ QR លើអេក្រង់ជ្រើសរើសដាក់ប្រាក់សម្រាប់គណនីខ្លួនឯងឬគណនីអ្នកដទៃរួចជ្រើសរើសគណនីណាមួយដែលត្រូវដាក់ប្រាក់ចូលអានការណែនាំបង្ហាញនៅលើអេក្រង់ពីរបៀបរៀបនិងដាក់ប្រាក់ចូលក្នុងម៉ាស៊ីនអ្នកអាចដាក់ប្រាក់រៀលចូលគណនីដុល្លារឬដាក់ប្រាក់ដុល្លារចូលគណនីរៀលក៏បានអ្នកចាំបាច់ត្រូវតែពិនិត្យនិងបញ្ជាក់ទឹកប្រាក់គ្រប់ចំនួនមុននឹងចុចយល់ព្រមចុងក្រោយសូមកុំភ្លេចដកវិក័យប័ត្រដើម្បីទីមទាត់អ្នកអាចពិនិត្យសារជូនដំណឹងពី ABA Mobile ដើម្បីបញ្ជាក់ម្ដងទៀតថាអ្នកទទួលបានប្រាក់រួចរាល់របៀបដកប្រាក់ចុចភាសាខ្មែរជ្រើសរើសដកប្រាក់ដោយ scan code QR ជ្រើសរើសរូបិយប័ណ្ណខ្មែររៀលនិងចំនួនដែលចង់ដកប្រើ ABA Mobile ដើម្បី scan code QR លើអេក្រង់រួចជ្រើសរើសគណនីណាមួយដែលត្រូវដកប្រាក់ចុចបញ្ជាក់លេខកូដ PIN ទទួលយកលុយជាការស្រេច